បាយមួយចានមួយចានដែលគាត់យកមកប្រគេនយើងលុយ1500ដែលគាត់ដាក់បាតយើងរាល់ថ្ងៃនេះណាទាំងបាយទាំងបច្ច័យ1000 2000នេះគឺជាបច្ច័យដែលពោពេញទៅដោយមានទាំងញើសទាំងឈាមរបស់គាត់ណាអញ្ចឹងអឺសូមប្រគេនណាម្ចាស់គ្រប់ព្រះអង្គតេតិនទៅនឹងការលេងនៅប្រព័ន្ធ social media ឬក៏ប្រព័ន្ធផ្សព្វផ្សាយណាពីព្រោះយើងសប្តាហ៍ថ្ងៃនេះគឺភាគច្រើនសិតសឹងតែមានទាំងអស់ទាំង Facebook ទាំង TikTok គឺសិតសឹងតែមានការលេងទាំងអស់គ្នាមានការលេងទាំងអស់គ្នាប៉ុន្តែសូមការលេងរបស់លោកម្ចាស់ហ្នឹងគឺធ្វើម៉េចឲ្យមានអត្ថប្រយោជន៍ធ្វើម៉េចកុំលេងកុំជ្រុលនិយមពេកកាលណាបើយើងលេងជ្រុលនិយមពេកក៏វាអត់កើតដែរក៏វាអត់កើតដែរហើយការលេងទៅតាមប្រព័ន្ធ Facebook ទៅតាមប្រព័ន្ធ TikTok ឬក៏តាមបណ្ដាញសង្គមនេះវ័យយើងនេះមិនទាន់អីជើមជួលទៅតាមខាងហ្នឹងទេក៏ប៉ុន្តែនេះគ្រាន់ជាប្រការដែលហាមឃាត់ដែលដាស់តឿនដល់យើងរាល់គ្នាទេកណាឃើញជាក់ស្ដែង Facebook មួយអង្គនេះ BC សិននេះឃើញលោកអេតមកកណាហើយភាគច្រើនការលេងគឺភាគច្រើនលោកម្ចាស់អាសាអេតមកកណានេះគឺជា Facebook កណាតាមពិតទៅកណាសើបមើលប្រហែលថ្ងៃដែរមិនដែរវានេះច្រើនពេកណាសមណៈសិស្សយើងច្រើនពេកមិនដឹងថាមួយណាណាអញ្ចឹងយកមកប្រកេនផ្សាយណា Facebook ឈ្មោះ BC Sin ណាកណាឃើញ Facebook ច្រើនហើយសិតសឹងតែជា Facebook ចាក់ឡុកចាក់ឡុកអញ្ចឹងប្រយ័ត្នហើយមែនតើការលេង Facebook ការលេងប្រព័ន្ធផ្សព្វផ្សាយនេះហើយមួយរយៈក្រោយចុងក្រោយនេះខ្ញុំកណាត់ឃើញភាគច្រើននៅតាមប្រព័ន្ធ TikTok កាត់រូបភាពមិនគប្បីណារូបភាពពេលខ្លះថតមកអត់មានទាំងហង្សាអត់មានទាំងជីវរអត់មានទាំងអីហ្នឹងគឺពិបាកក្នុងការមើលហើយអញ្ចឹងទៅធ្វើឲ្យវាប៉ះពាល់ដល់តម្លៃនៃសាសនាផងវាប៉ះពាល់ដល់តម្លៃយើងជាអ្នករៀនផងហើយប៉ះពាល់ដល់សាលារបស់យើងដែរអញ្ចឹងកុំឲ្យមានរឿងនឹងកើតឡើងតាំងក៏ពិតទៅបញ្ហានេះវាមិនទាន់កើតឡើងទេប៉ុន្តែនេះគ្រាន់តែជាការប្រគេនដំណឹងដល់លោកម្ចាស់ទេណាគ្រប់ព្រះអង្គទេកាលណាបើលេងជុលនិយមពេកបើលេងមិនគិតពីការសិក្សារៀនសូត្រទេក៏មិនទុកឲ្យនៅដែរណាអប់រំតែ2 3ដងហើយតែនៅតែមួយកែទៀតគឺប្រគេនទៅវត្តវិញហើយយើងនិយាយអាក្រក់ទៅនិយាយទិសដីអឺរបស់ជំនាន់ពីដើមមកណាទុកក៏មិនចំណេញដកចេញក៏អត់ខាតដែរណាព្រោះទិសដីពីបុរាណរបស់យើងមនុស្សខូចមិនទុកទេក៏អត់ចំណេញដែរណាដកចេញក៏វាអត់ខាតដែរអញ្ចឹងធ្វើម៉េចកុំឲ្យប្រព័ន្ធផ្សព្វផ្សាយប្រព័ន្ធសសហ្នឹងគឺក្រោបសង្កត់មកយើងណាក្រោបសង្កត់មកយើងបើយើងលេងជុលនិយមពេកថត selfie មកពីមុខគេមកមិនដឹងឯណាហង្សាមិនដឹងឯណាជីវរក៏អត់កើតដែរណាយើងថតលេងបានមានន័យថាយើងថតលេងគ្នាឯងបានប៉ុន្តែសុំកុំបង្ហោះបង្ហាញប្រាប់ទៅសាធារណៈអី ទៅណាដុល្លារ ណាអញ្ចឹងបើណាបើយើងប្រព័ន្ធធ្វើឲ្យយើងក្រោបសង្កត់បាត់មុខហើយការសិក្សារៀនសូត្ររបស់យើងក៏ខ្សោយហើយគេនិយាយទៅក៏អត់ស្ដាប់ដែរណាអញ្ចឹងធ្វើមានសន្និការថាបាយឬក៏មានន័យថាបច្ច័យយើងគិតពិចារណាទាំងអស់គ្នាហើយយកមកអនុវត្តហើយយកមកគិតពិចារណាថាបាយមួយចានមួយចានដែលគាត់យកមកប្រគេនយើងលុយ1500ដែលគាត់ដាក់បាតយើងរាល់ថ្ងៃនេះណាទាំងបាយ ទាំងបច្ច័យ1000 2000នេះគឺជាបច្ច័យដែលពោពេញទៅដោយមានទាំងញើសទាំងឈាមរបស់គាត់ណាតម្រាំតែគាត់បាន1000 2000ដាក់បាតយើងនេះគឺគាត់គិតពិចារណាណាណាគិតពិចារណាណាឲ្យគាត់ធ្វើការគេមួយថ្ងៃមួយថ្ងៃមិនមែនបានច្រើនណាប៉ុន្តែគាត់នឹកឃើញទៅម៉េចនឹកឃើញដល់សាវករបស់ព្រះសម្មាសម្ពុទ្ធនឹកឃើញឲ្យយើងទាំងអស់គ្នាជាអ្នកបួសអញ្ចឹងគាត់លះមកជាទានឲ្យយើងប្រើប្រាស់អញ្ចឹងបច្ច័យទាំងបាយទាំងបច្ច័យហ្នឹងគឺជាមានទាំងញើសមានទាំងឈាមរបស់គាត់មានថាបើយើងយកមកគិតតែសបាយមិនគិតពិចារណាហើយគាត់ប្រវរណាមកហើយគាត់ប្រគេនចង្ហាន់មកហើយយើងមិនគិតបដិបត្តិសិក្សារៀនសូត្រទេក៏អត់កើតដែរវាអត់កើតដែរកុំអីណាពីព្រោះយើងនៅក្នុងកន្លែងនេះគឺជាកន្លែងមួយសម្រាប់សិក្សារៀនសូត្រសម្រាប់នៅការលះនៅភាពខ្ជិលច្រអូសណាការលះឈប់ច្រើនពេកហើយកាលណាបើយើងឈប់ច្រើនហើយយើងមិនសូវចាប់បានទៀតកាន់តែទៅកាន់តែទៅដងតិចដងទៀតមានភាពខ្ជិលច្រអូសនៅក្នុងខ្លួនអញ្ចឹងធ្វើម៉េចកុំឲ្យខ្ជិលមកដឹកនាំរបស់យើងហើយត្រូវប្រឹងរៀនសូត្រណាទាំងអស់គ្នាពីព្រោះយើងអនាគតទៅមិនមែនជាអ្នកតូចទេអនាគតទៅសុទ្ធតែអង្គខ្លះក៏ឡើងជាប្រគ្រូចៅអធិការអង្គខ្លះក៏ជាប្រគ្រូហូស្ដាំអង្គខ្លះក៏ជាព្រះវិន័យធរឬក៏អនុគុណមេគុណខេត្តក៏ថាបានដែរណាឲ្យយើងប្រឹងរៀនឲ្យយើងប្រឹងរៀនហើយកុំអាគិតអំពីរឿងបច្ចាអធិការរឿងអីហ្នឹងណាគិតរៃឥឡូវទីនេះយើងធ្វើម៉េចពុតដំនៅរូបរាងកាយរបស់យើងវងហាត់ចិត្តកាយរបស់យើងឲ្យល្អណាប្រឹងប្រែងសិក្សារៀនសូត្រទាំងអស់គ្នាកាលណាបើយើងមិនប្រឹងទេគឺអត់កើតទេណាអត់កើតទេពីព្រោះយើងមិនដូចសម័យមុនទេសម័យមុនគេប្រើមនុស្សគេយកអ្នកកម្លាំងខ្លាំងមកតែឥឡូវនេះអត់ទេគឺអ្នកមានបញ្ញាមានស្មារតីអ្នកចេះដឹងឲ្យច្រើនបានគេទទួលយកទៅដល់ទីកន្លែងណាកន្លែងណាក៏ដោយគេតែងទទួលតែងតែកោតសរសើរចំពោះនៅការប្រឹងប្រែងសិក្សារៀនសូត្ររបស់យើងអញ្ចឹងបញ្ជាក់ឡើងវិញថាណាបញ្ហាទី1បណ្ដាញសង្គមណាបណ្ដាញសង្គមហ្នឹងមានន័យថាកុំចូលនិយមច្រើនពេកកុំចូលនិយមច្រើនពេកកាលណាបើយើងចូលនិយមច្រើនពេកណាក៏អត់កើតដែរហើយធ្វើអ្វីមួយគិតផងណាគិតដល់បរិស័ទរបស់យើងផងគាត់ប្រឹងណាស់មួយថ្ងៃមួយថ្ងៃតម្រាំតែបានថវិកាមកប្រគេនយើង1000 2000នេះគាត់ប្រឹងណាស់អញ្ចឹងធ្វើម៉េចគិតពិចារណាផងយើងជាអ្នកបួសយើងជាអ្នកបួសយើងរស់នៅក្រោមអាវាតរបស់ព្រះសម្មាសម្ពុទ្ធយើងរស់នៅការផ្គត់ផ្គង់អំពីបរិស័ទរបស់យើងបើសិនបើគាត់អត់មានសទ្ធាទេយើងក៏មិនកើតដែរអញ្ចឹងធ្វើម៉េចញ៉ាំងគាត់ដែលញ៉ាំងបរិស័ទរបស់យើងដែលគាត់មិនទាន់មានសទ្ធាឲ្យគាត់មានសទ្ធាឡើងកាលណាបើគាត់មានសទ្ធាហើយញ៉ាំងគាត់ឲ្យរឹតតែមានសទ្ធាឡើងក៏មានថាគាត់មិនសូវមានសទ្ធាហើយដល់ពេលញ៉ាំងគាត់មិនឲ្យមានសទ្ធាថែមក៏អត់កើតទេអត់កើតទេអញ្ចឹងកាលណាបើគាត់មិនទាន់មានសទ្ធាថ្លាយើងបញ្យល់ណែនាំគាត់ធ្វើម៉េចរូបរាងកាយរបស់យើងនឹងសម្រួមឲ្យគាត់ជ្រះថ្លាជាមួយយើងឲ្យគាត់មានសទ្ធាថ្លាជាមួយយើងនេះគឺជាការចាំបាច់មួយកាលណាបើយើងជួលនិយមទៅតាមប្រព័ន្ធផ្សព្វផ្សាយប្រព័ន្ធអីហ្នឹងក៏វាអត់កើតដែរក៏វាអត់កើតដែរអញ្ចឹងធ្វើម៉េចលេងបណ្ដាញហ្នឹងគឺវាមានគុណសម្បត្តិនិងគុណសម្បត្តិគុណវិបត្តិប៉ុន្តែប៉ុន្តែយើងជាអ្នកបួសក៏មិនទៅភ្លើនជាមួយនឹងសង្គមបែបហ្នឹងដែរពីព្រោះកាលណាបើយើងភ្លើនភ្លើនក៏វាគ្មានផលចំណេញដល់ខ្លួនឯងដែរនឹងជារឿងចាំបាច់ហើយជារឿងដែលយើងគួរតែគិតពិចារណាទាំងអស់គ្នាណាស្ដាប់បានទេណាអញ្ចឹងមួយទៀតហើយនាំគ្នាប្រឹងប្រែងសិក្សារៀនសូត្រឡើងវិញទាំងអស់គ្នាខ្ញុំកណាក៏មិនមែនជាអ្នកចេះដឹងអីដែរប៉ុន្តែធ្វើម៉េចយើងអស់គ្នាជាអ្នកមានមហិច្ឆតាមកទីនេះដើម្បីចង់សិក្សារៀនសូត្រ ចង់ទៅចំណេះវិជ្ជាអញ្ចឹងក្នុងនេះប្រឹងឡើងវិញកុំឲ្យកុំឲ្យទៅតាមបណ្ដាមេមេកត់ព្រះអង្គគ្រូព្រះអង្គគ្រូនឹងលោកមានសង្ឃដីកាច្រើនពេកមានសង្ឃដីកាច្រើនពេកអញ្ចឹងល្ងាចងាចឡើងឬក៏រសៀលឡើងឬក៏ព្រឹកឡើងត្រូវតែមករៀនឲ្យបានទៀងទាត់ពេលទំនេរទន្ទិញមេរៀនទៅវាមិនខាតអីទេណាទោះបីជាមួយថ្ងៃមកជួមួយថ្ងៃមកជួក៏វាគ្រាន់បើដែរណាអញ្ចឹងមានតែរឿងពីរហ្នឹងដែលដែលសំណពរហើយនឹងប្រគេនដល់លោកម្ចាស់គ្រប់ព្រះអង្គសង្ឃឹមថាលោកព្រះអង្គម្ចាស់គ្រប់ព្រះអង្គកែឡើងវិញទាំងអស់គ្នា។